សួស្តីអ្នកទាំងអស់គ្នាអូខេមិនបាច់ឆ្ងល់ទេមុខខ្ញុំគឺហាលអត់តន់ស្ងួតគឺមួយរយៈហ្នឹងគឺភ្លៀងជាប់រហូតហើយអត់មានបើកថ្ងៃច្រើនទេអញ្ចឹងថ្ងៃនេះគឺមានតែក្បាលហើយនឹងសក់អូខេនេះគឺជា ADATA SE800 វាជា external SSD ដែលវា support ជាមួយនឹង USB 3.2 Gen 2អ្នកទាំងអស់គ្នាឃើញអត់ថាវីដេអូដែលខ្ញុំនិយាយអំពីប្រវត្តិនៃ USB កាលពីប្រហែលថ្ងៃមុនគឺវាសំខាន់ប៉ុណ្ណាដោយសារតែប្រភេទនៃឧបករណ៍អេឡិចត្រូនិកភាគច្រើនដែលចេញមកគឺមានជាមួយនឹង USB អញ្ចឹងយើងត្រូវច្បាស់ជាមួយនឹងចំនួននៃ USB នីមួយៗថ្ងៃនេះខ្ញុំនឹងធ្វើការ review និង test speed ជាមួយនឹង ADATA SE800 SSD external ចង់ដឹងថាវាមានល្បឿនលឿនខ្លាំងប៉ុណ្ណាអញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នាចំពោះ SE800 នេះគឺវាមានពីរពណ៌សម្រាប់ឲ្យយើងជ្រើសរើសមួយគឺពណ៌ខ្មៅមួយទៀតគឺពណ៌ខៀវហើយទំហំផ្ទុកវិញគឺមានចំនួន1 TB វា support ជាមួយនឹង USB 3.0 រហូតដល់ USB 3.2 ហើយបើសិនជាអ្នកទាំងអស់គ្នាព្យាយាមដោតជាមួយនឹង USB 2.0 តម្រូវឲ្យមាន USB មួយទៀតដែលជួយជាកម្លាំងភ្លើងទៅដល់ SSD មួយនេះទើបវាអាចដំណើរការបានប៉ុន្តែខ្ញុំគិតថាវាអត់មានហេតុផលអីដែលតម្រូវឲ្យយើងទិញ SSD ប្រភេទនេះយកទៅដាក់ជាមួយនឹង USB 2.0 ទេដោយសារតែនេះវាជាប្រភេទ SSD ដែលមានល្បឿនលឿនហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថារាល់ port USB នៅលើម៉ាស៊ីនកុំព្យូទ័រឬក៏នៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាវា support ជាមួយនឹង USB ចំនួនទីប្រមាណអ្នកទាំងអស់គ្នាត្រូវឆែកជាមួយនឹង specification ជាមុនសិនអាចរកបាននៅលើ website របស់ក្រុមហ៊ុនឧទាហរណ៍ដូចជា motherboard ដែលខ្ញុំកំពុងប្រើនេះវា support ជាមួយនឹង USB 3.2 Gen 2ប៉ុន្តែខ្ញុំក៏ធ្វើការ test ល្បឿនជាមួយនឹង USB 3.1 Gen 1ដែរដែលវាមានល្បឿនស្មើទៅនឹង USB 3.0 អញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងឃើញ speed ទាំងពីរល្បឿននៃប្រភេទ USB ផ្សេងៗគ្នានៅក្នុងប្រអប់វាមកជាមួយនឹង USB Type A ទៅកាន់ Type C និង Type C ទៅកាន់ Type C មួយទៀតខ្ញុំចាប់ផ្ដើមនិយាយអំពីគុណភាពនៃការផលិតនេះមុនគេវាមានទម្ងន់ស្រាលមែនទែនគឺមិនដល់កន្លះខាំផងនិយាយរួមទៅបើសិនជាដាក់នៅក្នុងហោប៉ៅវិញគឺមានអារម្មណ៍ថាដូចជាមានត្រឹមលុយមួយខ្ទាស់អញ្ចឹងគឺវាស្រាលខ្លាំងមែនទែនហើយទំហំរបស់វាក៏តូចដែរគឺអាចស្មើនឹង USB flash ចំនួន3ដើមការដែលវាតូចហើយស្រាលគឺខ្ញុំអត់សូវសរសើរខ្លាំងប៉ុន្មានទេអាចថាវាងាយស្រួលយកតាមខ្លួនក៏ប៉ុន្តែរឿងដែលខ្ញុំត្រូវសរសើរគឺជាមួយនឹង waterproof ADATA SE800 នេះគឺមាន waterproof IP68 ដែលវាអាចត្រាំក្នុងទឹកបានជម្រៅ1ម៉ែត្រកន្លះបានរយៈពេល30នាទីអូខេមិនមែនមានន័យថាគេឲ្យយើងទៅ copy file ជាមួយ SSD នេះនៅក្នុងទឹកទេក៏ប៉ុន្តែនេះគឺជាការការពារមួយពេលដែលយើងធ្វើប្រហែសធ្លាក់ចូលទៅក្នុងទឹកឬក៏ភ្លេចយកចេញពីហោប៉ៅហើយច្រឡំយកខោអាវទៅដាក់បោកឬពេលណាដែលយើងដាក់នៅក្នុងកាតាបគៀនកតាបហើយជិះត្រូវភ្លៀងអីអញ្ចឹងជាដើម IP68 ដែលមាននៅលើ external SSD នេះគឺវាជួយការពារបានវាមិនធ្វើឲ្យយើងអង្គុយសេតទេបើសិនជាមានឯកសារសំខាន់ៗនៅក្នុងនេះនេះគឺជាចំណុចសំខាន់មួយដែលមាននៅលើ SSD នេះប៉ុន្តែការការពារជំរាបទឹកនេះគឺមានពេលដែលអ្នកទាំងអស់គ្នាបិទសន្ទះមួយនេះទើបវាអាចជួយការពារបានរហូតដល់កម្រិត IP68 អញ្ចឹងរាល់ពេលធ្វើដំណើរខ្ញុំរីកមិនឲ្យអ្នកទាំងអស់គ្នាបិទជាមួយនឹងសន្ទះនេះបើសិនជាអាចព្រោះវាអាចការពារជាមួយនឹងការជ្រាបទឹកបានមួយទៀតតាក់ទងជាមួយនឹងការធ្លាក់អូខេមិនមែនធ្លាក់ដោយសារយើងបោកទេគឺធ្លាក់នៅពេលចៃដន្យភាពធន់នៃការធ្លាក់នេះក៏វាជារឿងសំខាន់ដែរចំពោះ SSD បើសិនជាយើងធ្វើធ្លាក់វាអាចនឹងចប់ចំពោះ SSD ខ្លះក៏ប៉ុន្តែសម្រាប់ការតេស្តរបស់ ADATA ផ្ទាល់គឺវាអាចស៊ូជាមួយនឹងការធ្លាក់ដោយចៃដន្យបានកម្ពស់រហូតដល់ទៅ 1.2 ម៉ែត្រប៉ុន្តែនោះគ្រាន់តែជាភាពធន់ដែល ADATA បានធ្វើតេស្តទេហើយចំពោះខ្ញុំក៏អត់បានធ្វើតេស្តដែរជាការល្អយើងត្រូវប្រុងប្រយ័ត្នជាមួយនឹងការប្រើ external SSD ឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការតេស្តល្បឿនរបស់វាដោយទី1ខ្ញុំធ្វើការ copy file ដែលធំមួយហើយមួយទៀតធ្វើការ copy file ដែលមានទំហំតូចធំលាយឡំគ្នាចំនួន 24 GB ជាងដែលជា project របស់វីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំធ្វើការ copy file ទាំងអស់នេះហើយខ្ញុំនឹងធ្វើការកាត់វីដេអូដោយប្រើជាមួយនឹង SSD external SE800 នេះផ្ទាល់ឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ copy file ដែលមានទំហំ 21.9 GB គឺចិត្តស្មើនឹង 22 GB ហើយអញ្ចឹងនេះគឺជា file វីដេអូចាប់ផ្ដើមធ្វើការ copy ចូលទៅក្នុង SE800 សូមបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាបន្តិចនេះគឺជាល្បឿនដែល copy ចេញពី hard drive ធម្មតាមកកាន់ SSD របស់យើងបន្តិចទៀតខ្ញុំនឹងធ្វើការ copy ចេញពី SSD មកកាន់ SSD ដូចគ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាព្យាយាម copy ចេញពី hard drive ដែលមានទំហំ 3.5 inch ដែលជាប្រភេទ hard drive ស៊េរីមុនហ្នឹងគឺអ្នកទាំងអស់គ្នាទទួលបាន speed 150 MB ក្នុង1វិនាទីល្បឿននេះវាអត់លឿនទេក៏ដោយសារតែ
វា limit speed ជាមួយនឹង hard drive របស់យើងការ copy បន្ទាប់គឺខ្ញុំ copy file ដដែលនេះប៉ុន្តែខ្ញុំធ្វើការ copy ចេញម្ដង copy ចេញពី ADATA SE800 មកកាន់ desktop របស់ខ្ញុំដែលវាគឺជាប្រភេទ M.2 NVMe brand របស់ Samsung គឺ generation ទី 4x4 អញ្ចឹងគឺវាលឿនខ្លាំងមែនតើ M.2 របស់ខ្ញុំអញ្ចឹងខាងអ្នកចាំទទួលនេះគឺមានល្បឿនកប់តែម្ដងគឺ generation ទី 4 ហើយសម្រាប់ M.2 ឥឡូវខ្ញុំចាប់ផ្ដើម copy speed របស់វាគឺឡើងដល់600 MB ជាងខ្ញុំឃើញ speed លឿនជាងគេគឺ660អូខេល្បឿនរបស់វាគឺ maximum គឺ660 MB ក្នុង1វិនាទីអញ្ចឹង file ទំហំជិត23 GB copy អត់ដល់កន្លះនាទីទេឥឡូវខ្ញុំធ្វើការលុប file នេះដដែលហើយខ្ញុំធ្វើការ copy ចេញពី Samsung M.2 SSD ម្ដងតើវាមានល្បឿនប៉ុណ្ណាSSD ADATA SE800 នេះគឺវាអាចរត់ដល់ទៅ550 MB ក្នុង1វិនាទីលឿនខ្លាំងមែនទែនជំហានបន្ទាប់គឺខ្ញុំធ្វើការ copy file folder project video របស់ខ្ញុំដែលមានទំហំ 24.5 GB ប៉ុន្តែនៅក្នុងនេះវាមាន file តូចនិង file ធំជាច្រើនលាយឡំគ្នាអញ្ចឹងល្បឿនវាអាចមិនថេរទេហើយ drive មួយនេះគឺជា drive របស់ ADATA ដែរជាប្រភេទ SSD ដូចគ្នាក៏ប៉ុន្តែមួយនេះគឺប្រើជាលក្ខណៈ internal មួយនេះជាលក្ខណៈ external អញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការ copy វាអាចរត់ដល់450 MB ក្នុង1វិនាទីសម្រាប់ file ដែលមានទំហំតូចផងទំហំធំផងការ copy នេះគឺជាការឧទាហរណ៍ដូចជាពេលដែលខ្ញុំធ្វើការ edit ជាមួយនឹង computer ផ្សេងខ្ញុំត្រូវការ copy file ដែលនៅក្នុង project នេះទាំងមូលដើម្បីធ្វើការយកទៅ edit នៅលើ computer ផ្សេងឬក៏ machine ផ្សេងបើសិនជា project ទំហំ 24G ជាងខ្ញុំធ្វើការ copy ខ្ទង់1នាទីគឺអាចធ្វើការកាត់វីដេអូបានហើយដែលល្បឿនរបស់វាគឺចាប់ពី400 MB ក្នុង1វិនាទីដល់450 MB ក្នុង1វិនាទីអូខេនេះគឺជាល្បឿនដែល copy ចេញពី USB 3.2 Gen 2បន្តិចទៀតខ្ញុំនឹងធ្វើការកាត់វីដេអូនៅលើ project មួយនេះក៏ប៉ុន្តែខ្ញុំចាប់ផ្ដើមធ្វើការ copy ជាមួយនឹង USB 3.0 ឬក៏ 3.1 Gen 1សិនតើវាមានល្បឿនខុសគ្នាប៉ុណ្ណាអូខេឥឡូវនេះគឺជា file ដដែលដែលខ្ញុំនឹងធ្វើការ copy ចេញពី hard drive ធម្មតាទៅមុនគេសិនល្បឿនផ្ទេរទិន្នន័យគឺមិនខុសគ្នាពី USB 3.2 Gen 2ទេដោយសារអីដោយសារតែការ limit speed របស់ hard drive របស់យើងធម្មតាគឺវានៅត្រឹមតែ150 MB ក្នុង1វិនាទីហ្នឹងទោះបីជាយើងប្រើជាមួយនឹង USB លឿនឬក៏ USB យឺតក៏វា limit ត្រឹមកម្រិតហ្នឹងដែរដូច្នេះវាអត់ខុសគ្នាទេអូខេឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ test ដូចលើកមុនអញ្ចឹងគឺ copy file នេះចូលមកវិញជាមួយនឹង NVMe generation ទី 4អូខេអ្នកទាំងអស់គ្នាឃើញ speed របស់វាគឺខុសគ្នាចង់ 50% ហើយជាមួយនឹងល្បឿនផ្ទេរទិន្នន័យនេះដោយសារតែយើងប្រើជាមួយនឹងប្រភេទ USB 3.0 ឬក៏ 3.1 Gen 1ដែលវាមានល្បឿនផ្ទេរទិន្នន័យយឺតជាង USB 3.2 Gen 2អូខេឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ copy project video របស់ខ្ញុំម្ដងទៀតដែលមានទំហំ 24.5 GB ចូលទៅក្នុង SSD SE800 ដែលប្រើជាមួយនឹង USB 3.1 Gen 1ចឹងអ្នកទាំងអស់គ្នាឃើញបើសិនជា SSD SE800 នេះបើយើងប្រើជាមួយនឹង USB 3.0 3.1 Gen 1 3.2 Gen 1គឺវាមានល្បឿនត្រឹមតែ300 MB ជាងក្នុង1វិនាទីនេះ
ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានល្បឿនដែលលឿនខ្លាំងបំផុតគឺអ្នកទាំងអស់គ្នាតម្រូវឲ្យមានជាមួយនឹង USB 3.2 Gen 2ដែលល្បឿនរបស់វាគឺខ្ទង់550 MB ក្នុង1វិនាទីហើយបើសិនជាប្រើជាមួយនឹង USB 3.0 ឬក៏ 3.1 Gen 1នេះគឺទទួលបានត្រឹម300 MB ក្នុង1វិនាទីជាងឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ edit ជាមួយនឹង ADATA SE800 នេះជាមួយនឹង project វីដេអូរបស់ខ្ញុំឥឡូវចាប់ផ្ដើម load project ឡើងមកហើយខ្ញុំមានអារម្មណ៍ថាហាក់បីដូចជាកំពុងតែបើកជាមួយនឹង SSD ដែលនៅក្នុងម៉ាស៊ីនអញ្ចឹងអ្នកទាំងអស់គ្នាឃើញនេះគឺជាការ scrap file របស់ខ្ញុំគឺវាចេញមកភ្លាមតែម្ដងអត់មានស្ពឹកអត់មានតាក់ទេអញ្ចឹងមិនថាខ្ញុំកាត់នៅលើ SSD នៅក្នុងម៉ាស៊ីនឬក៏ប្រើជាមួយ external SSD នេះទេគឺវាមានល្បឿនដូចគ្នាអញ្ចឹងខ្ញុំនិយាយដល់ស្មោះត្រង់ទៅគឺខ្ញុំអត់ expect ថាវាអញ្ចឹងទេខ្ញុំគិតថាវាអាចនឹងតាក់ខ្លះព្រោះវាជាប្រភេទ external ហើយនេះគឺសុទ្ធសឹងតែជា clip ដែលថត 4K ចេញពីកាមេរ៉ារបស់ខ្ញុំអូខេអញ្ចឹងនេះគឺជាមតិយោបល់របស់ខ្ញុំចំពោះ SE800 SSD external ចំពោះ ADATA SE800 នេះគឺខ្ញុំមិនយកធ្វើជា external SSD សម្រាប់ backup វីដេអូរបស់ខ្ញុំទេព្រោះថាទំហំ 1TB គឺមិនគ្រប់គ្រាន់ទេហើយបើសិនជា backup ក៏មិនចាំបាច់ត្រូវមាន SSD ដែលមានល្បឿនលឿនដល់ថ្នាក់នេះដែរតែបើសិនជាខ្ញុំត្រូវការកាត់វីដេអូរបស់ខ្ញុំជាមួយនឹងម៉ាស៊ីនផ្សេងជាមួយនឹង laptop ផ្សេងខ្ញុំពិតជាត្រូវការ SSD ប្រភេទនេះយកមកធ្វើការ copy យកទៅកាត់មែនទែនព្រោះថាវាអាចឲ្យខ្ញុំកាត់វីដេអូនៅលើនេះផ្ទាល់ដែលមិនចាំបាច់ copy ចូលទៅក្នុងម៉ាស៊ីនផ្សេងឡើយហើយចំពោះការកាត់វីដេអូនៅលើ external SSD នេះផ្ទាល់វាក៏មានល្បឿនលឿនដូចជាប្រើជាមួយនឹង SSD ដែលនៅក្នុងម៉ាស៊ីនអញ្ចឹងដែរក្រៅពីការកាត់វីដេអូនេះគឺជា SSD មួយដែលផ្ទុកឯកសារសំខាន់ៗរបស់យើងដោយមានសុវត្ថិភាពជាមួយនឹងទឹកជាមួយនឹងការធ្លាក់ជាដើមអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាមួយទៀតវាក៏អាចប្រើជាមួយនឹង smartphone បានផងដែរឲ្យតែ smartphone របស់អ្នកទាំងអស់គ្នា support ជាមួយនឹង OTG នេះគឺយើងអាចធ្វើការដោតជាមួយនឹង USB flash drive external SSD ឬក៏ជាប្រភេទ memory card reader អីជាដើមដោតចូលជាមួយនឹង smartphone របស់យើងប៉ុន្តែ smartphone ភាគច្រើននៅពេលបច្ចុប្បន្ននេះគឺ support ជាមួយនឹង OTG នេះស្ទើរតែទាំងអស់ទៅហើយទាំងការ design ធ្វើឲ្យមានទំហំតូចនិងស្រាលងាយស្រួលយកតាមខ្លួនជាមួយនឹងល្បឿន support ជាមួយនឹង USB 3.2 Gen 2ហើយមួយទៀតធន់នឹងទឹកធន់នឹងការធ្លាក់ជាដើមនេះគឺជា external SSD មួយសម្រាប់អ្នកដែលត្រូវការ the best SSD external នៅពេលបច្ចុប្បន្ននេះចំពោះចំណុចមិនល្អវិញគឺខ្ញុំអត់ទាន់រកឃើញនៅលើ SSD external នេះទេទោះបីជាខ្ញុំប្រើច្រើនថ្ងៃមកហើយក៏ដោយអាចថាតម្លៃវា$165វារៀងថ្លៃបន្តិចក៏ប៉ុន្តែនេះគឺជា technology ថ្មីនៅលើ SSD externalអ្នកនរគ្នាអាចរកទិញ ADATA SE800 external SSD នេះជាមួយនឹងតម្លៃ$165នៅគ្រប់ហាងកុំព្យូទ័រទាំងអស់ដែលមាន stock អរគុណអ្នកនរគ្នាសម្រាប់ការចូលមើលវីដេអូមួយនេះពេញចិត្តកុំភ្លេច like ជួបជាមួយខ្ញុំនៅវីដេអូបន្ទាប់